បើមិនជឿគុំប្រមាទត្រណមសំខាន់សំខាន់ទាំង 5 ដែលអ្នកមិនគួរធ្វើនៅថ្ងៃឆ្លងឆ្នាំសកលនឹងភោជនីយដ្ឋានសូឡាអិនជីភីអេសតិចណូឡូជីកម្ពុជាយកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នកលេជិនកែប្រីសតបទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិមកដឹងពីត្រណមសំខាន់សំខាន់ទាំង 5នៅក្នុងថ្ងៃចូលឆ្នាំថ្មីឆ្នាំសកលបាយងតាមវេបសាយ edgepunch ដែលមានអ្នកចែករំលែករឿងនេះច្រើនបំផុតនៅក្នុងបណ្ដាញសង្គមបានបញ្ជាក់ថាដំណំទី1នោះគឺដំណំបោកខោអាវឬលាងចាននៅក្នុងថ្ងៃឆ្លងឆ្នាំការហាមមិនឲ្យបោកខោអាវនៅក្នុងថ្ងៃឆ្លងឆ្នាំមើលទៅដូចជារឿងចម្លែកតែបាយងទៅតាមរឿងព្រេងនិទានប្រសិនបើអ្នកបោកខោអាវនៅថ្ងៃឆ្លងឆ្នាំថ្មីមានន័យថាអ្នកណាម្នាក់នៅក្នុងគ្រួសាររបស់អ្នកនឹងស្លាប់នៅឆ្នាំខាងមុខអ្នកគួរតែរៀបចំបោកខោអាវ
ករបស់របរឬវត្ថុមានតម្លៃនានាទៅខាងក្រៅផ្ទះជាដាច់ខាតប្រសិនបើអ្នកមានអ្វីដែលត្រូវដឹកជញ្ជូនសូមទុកសិនរហូតថ្ងៃឆ្លងឆ្នាំបានចប់ការយករបស់មានតម្លៃចេញទៅខាងក្រៅហាក់ដូចជាបញ្ជូនរបស់ទាំងនោះទៅឲ្យឆ្ងាយពីអ្នកដូច្នេះដែរដំណំទី3ភៀវដំបងរបស់អ្នកក្នុងឆ្នាំថ្មីមានឥទ្ធិពលពេញមួយឆ្នាំសម្រាប់អ្នកភៀវដំបងរបស់អ្នកដែលហៅថាបក្សីនាំសំណាងនៅក្នុងឆ្នាំថ្មីនឹងមានឥទ្ធិពលពេញមួយឆ្នាំខាងមុខភៀវសំណាងនេះនឹងលើកទឹកចិត្តអ្នកជាកម្លាំងជំរុញចិត្តលើករាសីឲ្យអ្នកឡើងជាបន្តបន្ទាប់បើតាមរឿងព្រេងនិទានគេជឿថាបុរសសង្ហារឿងខ្ពស់សម្បុរខ្មៅកាន់អំណោយតូចៗត្រូវបានគេនិយាយថាជាអ្នកនាំសំណាងបំផុតហើយបើយោងតាមទំនៀមទម្លាប់ដដែលនេះអ្នកមិនគួរចាក់ជាមីផ្ទះឡើយរហូតទាល់តែមានភ្ញៀវមកផ្ទះអ្នកជាមុនសិនដំណងទី4បងវិក័យប័ត្របំណុលឲ្យអស់នៅថ្ងៃឆ្លងឆ្នាំកុំខ្ចីលុយឬចាយវាយអ្វីទាំងអស់ត្រូវប្រកាសថាមិនត្រូវខ្ចីអ្វីឬចំណាយប្រាក់ណាមួយនៅថ្ងៃឆ្លងឆ្នាំនោះទីធានាថាអ្នកនឹងរកលុយបានពេញមួយឆ្នាំហើយការដែលអ្នកដោះបំណុលបាននោះអ្នកក៏នឹងរីករាយពេញមួយឆ្នាំផងដែរដំណងទី5ដំណំកុំធ្វើការច្រើនពេកនៅក្នុងថ្ងៃឆ្លងឆ្នាំចំណាយពេលបន្តិចលើការងាររបស់អ្នកហើយត្រូវប្រកាសថាអ្វីដែលអ្នកធ្វើអាចសម្រេចបានដោយជោគជ័យតាក់ទងជាមួយនឹងការងារដែលអ្នកកំពុងធ្វើនេះការចំណាយពេលធ្វើការតិចនឹងជួយឲ្យអ្នកមានពេលច្រើនសម្រាប់ក្រុមគ្រួសារហើយអ្វីដែលអ្នកគួរធ្វើនៅក្នុងថ្ងៃសំខាន់នោះដែរវាហាក់មើលទៅដូចជាអប័យជំនឿបន្តិចក៏ប៉ុន្តែវាពិតជានាំសំណាងល្អដល់ក្រុមគ្រួសារនិងទំនាក់ទំនងស្នេហារបស់អ្នកគឺការថើបគ្នាក្នុងថ្ងៃឆ្លងឆ្នាំថ្មីគឺក្នុងអំឡុងពេលដែលលឺសំឡេងជួងនាឡិកាចាប់គូស្នេហ៍របស់អ្នកហើយត្រូវប្រកាសថាផ្ដល់ការថើបនិងអោបដល់កក់ក្ដៅដល់ពួកគេខណៈការធ្វើបែបនេះក្នុងពេលដែលនាឡិកាបន្លឺសំឡេងមានន័យថាស្នេហារបស់អ្នកនឹងត្រូវបានការពារនិងមានភាពត្រជាក់ត្រជុំពេញមួយឆ្នាំនាំមកជូនលោកអ្នកដែរ i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ depo បោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក Palm Cafe មានទីតាំងនៅមុខមន្ទីរពេទ្យ Calamite Legend Cap Resort បទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្ម095 405 677 070 205 599